การผลิตการช่วยโดเครื่องเงียนคือจิตตัวกระดประสันบางแง่ในใต้บรรทอหายมันบรรชุบแง่ก็มันอาจรู้ปีสองนั้นฉบับบ้านเลยត្រូវបានអ្នកចិត្តខាងត្រូវបានអ្នកចិត្តខាង
ក្រុមគ្រួសារនិងសង្គមសពើមិនរាប់រងទុយទៅវិញចំពោះសម្ដេចហ៊ុនសែននិងលោកជំទាវតែងចាត់ទុកពួកយើងខ្ញុំជាជនរងគ្រោះយើងខ្ញុំទាំងអស់គ្នាសូមគោរពជូនពរបវរសួស្តីសេរីមង្គលវិបុលសុខជូនដល់សម្តេចហ៊ុនសែននិងលោកជំទាវបុត្រាបុត្រីចៅប្រុសចៅស្រីព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបតែពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិញ្ញៈកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណសូមអរគុណសូមអរគុណទីគុំគ្នាដឹងគុណក្រៃអំណោយឆ្លាតឆ្លៃសំដាច់គុណសែលោកជំនាញបុរនីសំភូនបានប្រទានឲ្យខ្ញុំផ្ដាច់ញៀនសាងជីវិតគុណបានទីតែគុណទៀតប្រាកដមានអាវុធខាត់ខែងបុណ្យទីមានជ័យដល់សពអ្វីអ្វីដល់ខ្ញុំគ្រុំប្រាដល់គេសំខឹមចំណេញវិញខ្ញុំមានជាស្ពានឈានទៅអនាគតត្រូវតែប្រាជ្ញាខំរៀនសាងឈ្មោះថ្មីគួងឲ្យមាននៃប្របីខាងកាក្រោមលំពេចោជំនោសន្តិភាពអង្គពីបុត្រសាមជាតិមានទៅភូមិរុងរឿង